តាមការសន្យានាងខ្ញុំចន្ទ្រាត្រឡប់មកវិញដើម្បីអាននៅសៀវភៅប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាពីសម័យអាណានិគមបារាំងមកដល់បច្ចុប្បន្នកាលបន្តទៀតចាសូមចេញស្ដាប់ សហភាពការប្រទេសកម្ពុជាក្រោយព្រឹត្តិការណ៍ថ្ងៃ7ម៉ករាឆ្នាំ1979បញ្ហាដែលចោទឡើងក្រោយការវាយរំលំរបបប៉ុលពតមានច្រើនឥតគណនាក្រៅពីការកសាងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចនិងវប្បធម៌ឡើងវិញដោយចាប់ផ្ដើមពីសូន្យរបបថ្មីត្រូវធ្វើឲ្យប្រជាជនដែលនៅសល់ពីការសម្លាប់រង្គាលនៅក្នុងរបបប៉ុលពតរស់រានមានជីវិតឡើងវិញ ដើម្បីជួសជុលហេដ្ឋារចនាសម្ព័ន្ធឲ្យមានដំណើរការឡើងវិញរបបហេងសំរិនខិតខំប្រមែប្រមូលបញ្ញវន្តអ្នកបច្ចេកទេសខ្មែរដែលនៅសេសសល់ពីការស្លាប់ឲ្យមកជួយសាងសង់រដ្ឋអំណាចថ្មីពលគឺរបបកុម្មុយនីស្តមួយថ្មីតាមបែបសហភាពសូវៀតវិញម្ដងប៉ុន្តែការប្រមែប្រមូលនេះមិនមែនជាការងាយស្រួលឡើយដោយហេតុថា បញ្ញវន្តម្នាក់ៗមាននិន្នាការនយោបាយនិងមនោគមវិជ្ជាខុសៗគ្នារីឯការអប់រំនិងកម្រិតវប្បធម៌ក៏ខុសគ្នាទៀតតែបើពង្រួបរួមគ្នាសិនទេនោះពួកខ្មែរក្រហមខាងចិននិងអាមេរិកនឹងវិលត្រឡប់មកធ្វើទុកទោសប្រជាជនខ្មែរវិញជាពុំខាន ម្យ៉ាងទៀតកម្លាំងអ្នករាជានិយមនិងអ្នកប្រជាធិបតេយ្យទោះបូករួមគ្នាមកក៏មិនអាចក្តោបក្តាប់កម្លាំងរំដោះទាំងមូលបានដែរ ខ្មែរក្រហមដឹកនាំដោយប៉ុលពតមានការគ្រប់គ្រងយ៉ាងមាំពីប្រទេសចិនទោះបីសម្ដេចនរោត្តមសីហនុបានស្នើសូមឲ្យចិនឈប់គ្រប់គ្រងខ្មែរក្រហមក្តីក៏ចិនមិនព្រមដែរព្រោះសម្ដេចនរោត្តមសីហនុមិនមែនជាកូនអុករបស់ចិនឯណាគឺគ្រាន់តែជាសម្ព័ន្ធមិត្តឬជាឈ្នាន់តែប៉ុណ្ណោះ នៅថ្ងៃទី21មិនិនាឆ្នាំ1981នៅទីក្រុងប៉ារីសខ្មែរមាននិន្នាការរាជានិយមបានបង្កើតចលនាតស៊ូមួយរបស់ខ្លួនផ្ទាល់ដែលមានឈ្មោះថាហ្វុនស៊ីមពិកហើយដែលមានសម្ដេចនរោត្តមសីហនុជាអ្នកដឹកនាំនៅឆ្នាំ1981ដល់នោះប៉ុន្តែនៅចុងខែឧសភានៅក្នុងប្រទេសកម្ពុជាឯណោះវិញ ប៉ែនសវណ្ណមេខ្មែរកុម្មុយនីស្តមកពីហាណូយបានត្រូវតែងតាំងសាជាថ្មីទៀតជាលេខាបកកុម្មុយនីស្តកម្ពុជាដែលទៅនឹងបានបដូរឈ្មោះមកជាបកប្រជាជនបដិវត្តកម្ពុជាវិញនាមហាសន្និបាតបកលើកទី4ដែលប្រព្រឹត្តទៅនៅថ្ងៃទី26ដល់ថ្ងៃទី27ឧសភាគណៈកម្មាធិការមជ្ឈិមបកដែលមានសមាជិកទាំងអស់21នាក់បានត្រូវតែងតាំង ក្នុងពេលជាមួយគ្នានោះសមាជិកការិយាល័យនយោបាយ8រូបក៏បានត្រូវតែងតាំងផងដែរគឺអ្នកទាំងនេះហើយដែលជាអ្នកដឹកនាំរបបហេងសំរិនរីឯអ្នកអតីតក្រន់តាជាអ្នកដើរតាមឬជាអ្នកអនុវត្តប៉ុណ្ណោះក្រុមសំខាន់ដែលមានសមាជិកនៃថ្នាក់ដឹកនាំបកនិងរដ្ឋនៅពេលនោះមាន4ក្រុមចេញមកពីប្រភពខុសគ្នាគឺ 1ក្រុមប៉ែនសវណ្ណរស់សម័យជាសុតដែលបានទទួលការហាត់ហ្វឹកហ្វឺននៅហាណូយតាំងពីក្រោយកិច្ចព្រមព្រៀងនៅទីក្រុងហ្សឺណែវឆ្នាំ1954 2ក្រុមខ្មែរក្រហមក្នុងស្រុកដែលបះបោប្រឆាំងនឹងប៉ុលពតមានជាអាតហេងសំរិនជាស៊ីមហ៊ុនសែន 3ក្រុមមានប្រភពមកពីថៃដូចជាសៃភូថងទៀបាញ់ចារៀងជាដើម 4ក្រុមជនជាតិទំពួនអ្នកតស៊ូនៅស្ទឹងត្រែងមានប៊ូថងជាដើម 4ឆ្នាំក្រោយពេលដែលប៉ែនសវណ្ណត្រូវបានគេដកហូតចេញពីអំណាចនៅឆ្នាំ 1981 ហើយបន្ទាប់ពីចាន់ស៊ីទទួលមរណភាពទៅលោកហ៊ុនសែនដែលបានត្រូវតែងតាំងជារដ្ឋមន្ត្រីទី1ជំនួសលោកចាន់ស៊ីនៅឆ្នាំ 1985 បានបង្កើតក្រុមមួយទៀតដែលមានអតីតខ្មែរក្រហមភូមិភាគបូព៌ាទាំងក្រុមបញ្ញវន្តដែលប៉ែនសវណ្ណនិងអ្នកជំនាញការវៀតណាម បានប្រម៉ែប្រមូលនៅឆ្នាំ 1979ដល់1981លោកជាស៊ីមដែលជាមេក្រុមខ្មែរក្រហមផ្នែកបូព៌ាហើយដែលមានទំនាស់ជាមួយប៉ែនសុវណ្ណបានទទួលតែតួនាទីកិត្តិយសប៉ុណ្ណោះបន្ទាប់ពីបានត្រូវគេដកហូតពីក្រសួងមហាផ្ទៃនៅឆ្នាំ 1981ពីរដ្ឋាភិបាលហេងសំរិនទៅរដ្ឋាភិបាលប៉ែនសុវណ្ណរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា
ដែលបានត្រូវប្រកាសនៅថ្ងៃទី11មករាឆ្នាំ1979ត្រូវប្រឈមមុខនឹងបញ្ហាសំខាន់សំខាន់5យ៉ាងគឺ1ការមិនព្រមទទួលស្គាល់ពីសំណាក់អង្គការសហប្រជាជាតិព្រោះជារបបមួយដែលត្រូវបានគេចាត់ទុកថាជារបបបន្ទប់ដោយកងទ័ពវៀតណាមដែលឈ្លានពានទឹកដីខ្មែរ2ការកសាងប្រទេសឡើងវិញដោយបាត់ដៃទៅទេគឺនៅលើគំនរបាក់បែកដែលរបបប៉ុលពតបានបន្សល់ទុកឲ្យជាពិសេសការកសាងជីវភាពសុខាភិបាលសេដ្ឋកិច្ចនិងវប្បធម៌សិក្សាធិការជាតិសម្រាប់ប្រជាជនដែលបានបាត់បង់ទ្រព្យសម្បត្តិវិជ្ជាជីវៈព្រមទាំងសមាជិកគ្រួសាររបស់គេសឹងតែអស់គ្មានសល់3អាណានិគមកិច្ចរបស់វៀតណាម4ការប្រជែងកម្លាំងគ្នារវាងក្រុមប៉ែនសវណ្ណមកពីហាណូយនិងក្រុមជាស៊ីមហេងសំរិនខ្មែរក្រហមនៅក្នុងស្រុកដែលបានបះបោរប្រឆាំងនឹងប៉ុលពត5ការប្រឈមមុខនឹងកងទ័ពខ្មែរក្រហមខាងប៉ុលពតព្រមទាំងចលនាតស៊ូរំដោះនានាដែលប្រជែងជាមួយពួកខ្មែរក្រហមប៉ុលពតក្នុងការរំដោះប្រទេសចិនចេញពីវៀតណាមបន្ទាប់ពីរដ្ឋសភាលើកដំបូងបង្អស់ដែលត្រូវតែងតាំងសម័យប្រជុំពេញអង្គលើកទី1បានចាប់ដំណើរការនៅថ្ងៃទី24មិថុនាឆ្នាំ1981ហើយនៅថ្ងៃទី7ខែដដែលនោះរដ្ឋធម្មនុញ្ញមួយបានត្រូវប្រកាសឲ្យប្រើនៅក្នុងសម័យប្រជុំនោះរដ្ឋសភាបានតែងតាំងស្ថាប័នរដ្ឋសំខាន់ៗពីរគឺរដ្ឋាភិបាលនិងក្រមប្រឹក្សារដ្ឋស្ថាប័នចុងក្រោយនេះមានតួនាទីជាគណៈប្រធានរដ្ឋពលគឺអង្គការនីតិបញ្ញត្តិផងជាអង្គការនីតិប្រតិបត្តិផងលោកហេងសំរិនបានត្រូវតែងតាំងជាប្រធានអង្គការនេះដែលមានសមាជិក7រូបលោកជាស៊ីមបានត្រូវតែងតាំងជាប្រធានរដ្ឋសភាលោកប៉ែនសវណ្ណដែលជាអគ្គលេខាធិការបកបានត្រូវតែងតាំងជានាយករដ្ឋមន្ត្រីរដ្ឋាភិបាលលោកប៉ាន់សវណ្ណគ្រប់គ្រងប្រទេសបានត្រឹមតែ6ខែប៉ុណ្ណោះពីព្រោះនៅខែធ្នូឆ្នាំ1981ដដែលនោះលោកប៉ាន់សវណ្ណបានត្រូវគេដកហូតពីមុខតំណែងហើយបញ្ជូនទៅប្រទេសវៀតណាមបាត់ទៅបន្ទាប់ពីមានទំនាស់ដ៏ធំមួយរវាងខ្មែរក្រហមក្រុមបូព៌ានិងអ្នកដែលមកពីហាណូយការដកហូតប៉ែនសវណ្ណពីមុខតំណែងដ៏សំខាន់នេះបានត្រូវគេពិពណ៌នាថាមកពីប៉ែនសវណ្ណប្រមាថទីក្រុងហាណូយយ៉ាងខ្លាំងដោយចង់មានទំនាក់ទំនងដោយផ្ទាល់ជាមួយទីក្រុងមូស្គូដោយរំលងទីក្រុងហាណូយគេសង្កេតឃើញម្យ៉ាងទៀតថានៅពេលនោះប៉ែនសវណ្ណប្រឆាំងនឹងនយោបាយអន្តរប្រវេសន៍តាក់ទងនឹងជនជាតិវៀតណាមនៅក្នុងប្រទេសកម្ពុជាផងហើយការប៉ុនប៉ងរំដោះប្រទេសកម្ពុជាពីការគាបសង្កត់របស់វៀតណាមផងប៉ុន្តែចំពោះការបកស្រាយមួយទៀតគឺមកពីប៉ែនសវណ្ណដែលជាអតីតខ្មែរវៀតមិញដណ្ដើមតួនាទីដឹកនាំរបស់ខ្មែរក្រហមក្នុងស្រុកនៅក្នុងរដ្ឋាភិបាលហេងសំរិនដែលតែងតាំងនៅថ្ងៃទី8មករាឆ្នាំ1979លោកជាស៊ីមទទួលបន្ទុកខាងមហាផ្ទៃប៉ុន្តែនៅក្នុងរដ្ឋាភិបាលប៉ែនសវណ្ណនាថ្ងៃទី2កក្កដាឆ្នាំ1981លោកជាស៊ីមពុំមានតួនាទីជាយុទ្ធសាស្ត្រនេះទៀតទេតួនាទីជារដ្ឋមន្ត្រីមហាផ្ទៃបានត្រូវប្រគល់ទៅឲ្យខាងលោកហេងសំរិនវិញបន្ទាប់ពីបាត់បង់ក្រសួងមហាផ្ទៃនៅឆ្នាំ1981នោះមកលោកជាស៊ីមពុំបានទទួលតួនាទីអ្វីទាំងអស់នៅក្នុងរដ្ឋាភិបាលទោះនៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែននៅពេលក្រោយមកទៀតក្តីលោកជាស៊ីមបានទទួលមុខតំណែងជាប្រធានរដ្ឋសភារីឯលោកហេងសំរិនលោកមានតួនាទីជាប្រធានក្រុមប្រឹក្សារដ្ឋលោកហ៊ុនសែនដែលមានមុខនាយកជារដ្ឋមន្ត្រីការបរទេសនៅក្នុងរដ្ឋាភិបាលហេងសំរិនបានរក្សាទុកមុខនាយកនេះដដែលនៅក្នុងរដ្ឋាភិបាលលោកប៉ាន់សវណ្ណសមាជិកភាគច្រើននៃរដ្ឋាភិបាលលោកប៉ាន់សវណ្ណសុទ្ធសឹងជាអ្នកដែលទទួលការហ្វឹកហ្វឺននៅទីក្រុងហាណូយក្រោយពីឆ្នាំ1954ដូចជាលោកចាន់ស៊ីលោកជាសុតលោកចាន់ផិនជាដើមក្រៅពីនេះនៅមានបញ្ញវន្តមួយចំនួនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយលោកប៉ែនសវណ្ណផងដែរដូចជាលោកគង់សំអុលលោកឆេងផុនលោកយិតកឹមសេងលោកប៉ែនណាវុធជាដើម
នៅពេលនោះកងទ័ពវៀតណាមដែលឈរជើងនៅលើទឹកដីខ្មែរមានចំនួនប្រមាណ20ម៉ឺននាក់ដែលរាយគ្រប់ទីកន្លែងដើម្បីទប់ទល់នឹងកម្លាំងខ្មែរក្រហមប៉ុលពតដែលមានការគាំទ្រយ៉ាងរឹងមាំពីប្រទេសចិននិងសហរដ្ឋអាមេរិក នៅក្នុងសន្និសីទអន្តរជាតិមួយនៅអង្គការសហប្រជាជាតិដែលបើកសម័យប្រជុំនៅថ្ងៃ13រហូតដល់ថ្ងៃ17កក្កដាឆ្នាំ1941ដដែលនោះអង្គប្រជុំបានទទួលយកសេចក្តីស្នើមួយរបស់ប្រទេសចិនដែលតម្រូវឲ្យប្រទេសវៀតណាមដកកងទ័ពទាំងអស់ចេញពីទឹកដីខ្មែរបន្ទាប់មករៀបចំការបោះឆ្នោតមួយដែលស្ថិតនៅក្រោមអាវ៉ាត់របស់អង្គការសហប្រជាជាតិប៉ុន្តែដែលគ្មានការដកហូតអាវុធ ពីក្រុមខ្មែរក្រហមដឹកនាំដោយប៉ុលពតការបំពានលទ្ធិកុម្មុយនីស្តដល់កម្មាភិបាលខ្មែរនៅជំនាន់របបហេងសំរិនរបបហេងសំរិនដែលប្រទេសវៀតណាមនិងសហភាពសូវៀតបានបន្តប្លើងហើយគ្រប់គ្រងយ៉ាងពេញទំហឹងទាំងខាងផ្នែកយោធាទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចជារបបកុម្មុយនីស្តមួយដែលឈរនៅលើគោលការណ៍សាមគ្គីភាពអន្តរជាតិនៃវណ្ណៈអធន គឺខុសពីរបបប៉ុលពតដែលសង្កត់ធ្ងន់ទៅលើស្មារតីជាតិនិយមមួយបែបដែលមានលក្ខណៈដាច់ខាតអតីតកម្មាភិបាលខ្មែរក្រហមដែលធ្លាប់ទទួលការអប់រំពីប៉ុលពតក៏ដូចជាបញ្ញវន្តមួយចំនួនពិបាកនឹងទទួលគំនិតនេះណាស់ជាពិសេសពិបាកនឹងយល់អំពីសាមគ្គីភាពជាមួយវៀតណាមទន្ទឹមនោះដែរគោលការណ៍អំណាចផ្ដាច់ការនៃវណ្ណៈអធន ក៏មិនដូចនៅចំនួនប៉ុលពតដែរពីព្រោះបញ្ញវន្តមានទួនាទីដ៏សំខាន់ហើយការដោះដូរតាមសារក៏មានសកម្មភាពឡើងវិញដែរប៉ុន្តែនៅក្នុងទំហំមួយដ៏តូចទោះជាយ៉ាងនេះក្តីក៏កម្មាភិបាលខ្មែរដែលធ្វើការតាមក្រសួងមន្ទីរនានាជាពិសេសកម្មាភិបាលធំៗ បានត្រូវបញ្ជូនទៅឲ្យរៀនសូត្រទ្រឹស្ដីកុម្មុយនីស្ម៉ាក្ស-លេនីននៅប្រទេសវៀតណាមឬនៅសហភាពសូវៀតដែរនៅក្នុងពេលដដែលនោះការរៀបចំរដ្ឋបាលក្រសួងមន្ទីរក៏ស្ថិតនៅក្រោមអាវ៉ាត់របស់អ្នកជំនាញការវៀតណាមទាំងអស់វគ្គសិក្សានយោបាយដែលបានត្រូវរៀបចំឡើងទាំងក្នុងស្រុកនិងក្រៅស្រុកមានថេរវេលាពី 2ខែទៅ6ខែហើយជួនកាលទៅរាប់ឆ្នាំផងក៏មានគោលដៅសំខាន់នៃវគ្គសិក្សានយោបាយនេះគឺផ្ដល់របៀបពិចារណាទស្សនវិជ្ជានិងនយោបាយមួយថ្មីទៅឲ្យអ្នកដឹកនាំគ្រប់រូបវិធីលៀងខួរក្បាលនេះមានគោលដៅជំរះគំនិតអវិជ្ជមានចេញពីអារម្មណ៍ប្រតិកិរិយារបស់អ្នកទទួលខុសត្រូវគ្រប់ផ្នែកគ្រប់ជាន់ថ្នាក់ដោយលទ្ធិដែលគ្រប់គ្រងប្រទេសកុម្មុយនីស្តផ្អែកទៅលើ ទ្រឹស្ដីម៉ាក់ស្លេនីនគេត្រូវយល់ទស្សនវិជ្ជានេះឲ្យបានច្បាស់គ្រប់គ្រប់គ្នាកម្មវិធីមានជាអាតទស្សនវិជ្ជាសម្ភារៈនិយមវិចារវិជ្ជាឬក៏រូបធាតុនិយមវិចារវិជ្ជានិងសម្ភារៈនិយមប្រវត្តិសាស្ត្រគេបង្ហាត់ឲ្យពិចារណាថាកំណត់អ្វីក៏ដោយកើតមកពីសម្ភារៈឬរូបធាតុ ពីជីវិតជាក់ស្ដែងទាំងអស់គឺគ្មានព្រះអាទិទេពឯណាអាចឆ្នៃគំនិតរបស់មនុស្សនោះទេក្រៅពីទស្សនវិជ្ជានេះគេបង្ហាត់មុខវិជ្ជាផ្សេងៗទៀតដូចជាការគ្រប់គ្រងការចាត់ចែងការដឹកនាំប្រជាជនកម្មាភិបាលនិងកងទ័ពជាដើមចំពោះអ្នកមានកម្រិតវប្បធម៌ទាបពីពេលមុន ការសិក្សាទ្រឹស្ដីទស្សនវិជ្ជាកម្រិតខ្ពស់បែបនេះជាការមួយដ៏ពិបាកពន់ពេកក្រៃអ្នកខ្លះត្អូញត្អែរថាការប្រយុទ្ធនឹងអាវុធស្រួលជាងប៉ុន្តែសាស្ត្រាចារ្យប្រដៅវិញថាគេពុំខ្លាចសត្រូវដែលប្រើអាវុធទេតែគ្រោះថ្នាក់បំផុតគឺប្រាជ្ញានិងការចេះដឹង ការឆ្លងកាត់វគ្គសិក្សានេះជាវិញ្ញាសាសំខាន់ណាស់ហើយដូច្នេះហើយបានជាក្រោយពេលបានសិក្សារួចបញ្ញវន្តជាច្រើនបានទទួលតួនាទីសំខាន់សំខាន់ជាងអ្នកតស៊ូជើងចាស់ទៅទៀតរីឯពាក្យស្លោកនៅពេលនោះគឺបដិវត្តន៍ហ៊ានយកកម្មាភិបាលល្ងង់100នាក់ទៅដោះយកអ្នកប្រាជ្ញម្នាក់ទោះជាយ៉ាងណាក្តីអ្នកដែលបានរៀនសូត្ររួចហើយ នៅតែបំយល់អំពីចំណុចជាច្រើនដូចជាសាមគ្គីភាពនៃវណ្ណៈអធននិងការកសាងសង្គមមួយដែលមានលក្ខណៈវិជាសាស្ត្រដោយបោះបង់ចោលរាល់ជំនឿដែលគ្មានមូលដ្ឋានជាដើមចំពោះអ្នកដែលចង់សិក្សាទំនៀមទម្លាប់ខ្មែរគេមានការខកចិត្តយ៉ាងខ្លាំងពិបាកជាងនេះទៅទៀតគឺការកំចាត់ឲ្យអស់ពីអារម្មណ៍នៅរាល់គំនិតអត្តនោម័តពលគឺគិតផ្ដេសផ្ដាស់តែខ្លួនឯង
គេត្រូវធ្វើអ្វីដែលស្របនឹងក្រមសិទ្ធិអនុម័តជានិច្ចទន្ទឹមនឹងការរៀនសូត្រទ្រឹស្ដីទស្សនវិជ្ជាទាំងឡាយនេះដែលត្រូវប្រើពេលរាប់ខែកម្មាភិបាលខ្មែរត្រូវខិតខំកសាងនិងជួសជុលហេដ្ឋារចនាសម្ព័ន្ធរៀបចំក្រសួងមន្ទីរនិងស្ថាប័នផ្សេងៗប៉ុន្តែកិច្ចការនេះពិបាកក្រៃលែងពីព្រោះខ្វះ សពខ្វះគ្រប់ខ្វះមជ្ឈបាយគ្រប់គ្រាន់ម្យ៉ាងទៀតដោយទស្សនវិជ្ជាកុម្មុយនីសមិនទទួលស្គាល់គំនិតផ្តួចផ្តើមរបស់បុគ្គលព្រមទាំងកត្តាទាំងឡាយដែលគេចាត់ទុកថាអត្តនោម័តឬក៏ប៉ះពាល់ដល់ប្រយោជន៍របស់វណ្ណៈធនការលួចលាប់ផ្នែកសេដ្ឋកិច្ចត្រូវរាំងស្ទះព្រោះតាមការពិតទៅដំណើរការសេដ្ឋកិច្ចមានការជាប់ពាក់ព័ន្ធជានិច្ចជាមួយនឹងសតិអារម្មណ៍របស់មនុស្សបើអ្វីៗ ត្រូវយកទៅដាក់ជារបស់រួមទាំងអស់ទៅហើយបុគ្គលម្នាក់ម្នាក់ធ្វើអ្វីៗឲ្យរួចតែពីដៃប៉ុណ្ណោះគឺគុណភាពក៏គ្មានបរិមាណក៏គ្មានការកសាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានៅពេលដែលរបបហេងសំរិនចាប់ផ្ដើមកសាងរដ្ឋអំណាចថ្មីហេដ្ឋារចនាសម្ព័ន្ធព្រមទាំងទុនផ្នែកបញ្ញាទាំងប៉ុន្មានដែលខ្មែរយើងធ្លាប់មានពីពេលមុនៗបានត្រូវរបបខ្មែរក្រហមកំទេចចោលខ្ទេចខ្ទីដើម្បីអនុវត្តមាគ៌ាបដិវត្តវប្បធ
ាយទឹកចែកចាយចរន្តអគ្គិសនីផងជួសជុលអគារសាធារណៈផងនិងរៀបចំមូលដ្ឋានសេដ្ឋកិច្ចមួយដ៏ថ្មីស្រឡាងផងការរៀបចំស្ថាប័នរដ្ឋឲ្យមានដំណើរការសន្សំសិនក៏ជួបនឹងឧបសគ្គច្រើនណាស់ដែរពីព្រោះកិច្ចការនេះទាមទារនូវទុនផ្នែកបញ្ញាយ៉ាងខ្លាំងក្លាជាពិសេសសមត្ថកិច្ចបច្ចេកទេសឯកទេសគ្រប់ប្រភេទនៅចំពោះមុខភារកិច្ចដ៏ធំធេងបែបនេះបញ្ញវន្តដែលនៅសេសសល់ពីស្លាប់ត្រូវបញ្ចេញអស់កម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញារបស់គេដើម្បីស្ដារប្រទេសឡើងវិញដោយទុករឿងនយោបាយមួយអន្លើសិនគេនាំគ្នានិយាយចំអកនៅពេលនោះថាខាងណាក៏ដូចខាងណាដែរគឺតែរឿងដណ្ដើមអំណាចគ្នាធ្វើធំនឹងពីព្រោះពួកគេឥតចេះធ្វើអ្វីទៀតក្រៅពីនេះទេរីឯអ្វីដែលសំខាន់គឺធ្វើឲ្យប្រជាជនរស់ឡើងវិញរៀបចំការបង្កបង្កើនផលបង្កើនសមត្ថភាពការចេះដឹងរបស់គេឲ្យបានទាន់ពេលបើពំនោះសោតទេនឹងត្រូវប្រទេសជិតខាងប្រមាថមើលស្រាលជាពំខានជាពិសេសដើម្បីកាត់បន្ថយចំនួនអ្នកជំនាញការវៀតណាមតម្រង់មានឱកាសល្អរំដោះប្រទេសឲ្យចេញផុតពីនឹមអាណានិគមវៀតណាមដើម្បីកសាងមូលដ្ឋានសេដ្ឋកិច្ចគេត្រូវបង្កើតរូបិយវត្ថុនិងប្រព័ន្ធហិរញ្ញវត្ថុជាបឋមគេត្រូវបង្កើតប្រាក់រៀលឲ្យមានដំណើរការឡើងវិញពីព្រោះប៉ុលពតបានកំទេចចោលអស់ទៅហើយនៅថ្ងៃទី20មីនាឆ្នាំ1980របបថ្មីបានចេញកដាស់ប្រាក់រៀលឲ្យធ្វើចរាចរឡើងវិញនៅក្នុងវិស័យនយោបាយអ្នកដឹកនាំខ្មែរនិងអ្នកជំនាញការវៀតណាមបានប្រមាថប្រមូលអ្នកច្បាប់ខ្មែរដែលនៅសល់ពីការកាប់សម្លាប់ក្រោមរបបប៉ុលពតឲ្យមករៀបចំបង្កើតមូលដ្ឋានច្បាប់មួយសម្រាប់គ្រប់គ្រងប្រទេសបន្ទាប់ពីបោះឆ្នោតជ្រើសតាំងសភាធម្មនុញ្ញនៅឆ្នាំ1980រដ្ឋធម្មនុញ្ញមួយបានត្រូវអនុម័តដោយអង្គប្រជុំសភាលើកដំបូងបង្អស់នៅថ្ងៃទី27មិថុនាឆ្នាំ1981បន្ទាប់ពីបង្កើតស្ថាប័នរដ្ឋបានជាបន្តបន្ទាប់ការចាប់ផ្ដើមដំណើរការបានជួបនឹងឧបសគ្គជាច្រើនដោយខ្វះកម្មាភិបាលនិងអ្នកឯកទេសដើម្បីដោះស្រាយបញ្ហាទាំងអស់នេះគេបានរៀបចំឲ្យមានវគ្គសិក្សាគ្រប់ប្រភេទក្នុងប្រទេសទាំងមូលប៉ុន្តែការស្ដារសមត្ថកិច្ចដ៏ច្រើនបែបនេះមិនអាចធ្វើទៅបានដោយគ្មានជំនួយពីក្រៅបានឡើយហើយក៏ត្រូវចាយពេលវេលានិងប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ផងទៀតដោយមានជំនួយពីអង្គការមនុស្សធម៌ដូចជាអង្គការកាកបាទក្រហមអន្តរជាតិជាដើមនិងអង្គការក្រៅរដ្ឋាភិបាលប្រមាណ11ព្រមទាំងជំនួយពីបណ្ដាប្រទេសនៃកតិកាសញ្ញាវ៉ាស៊ូវីផ
pong. ក្រសួងមន្ទីរមួយចំនួនដែលតាក់ទងនឹងសេចក្តីត្រូវការជាបន្តរបស់ប្រជាជនដូចជាក្រសួងសុខាភិបាលក្រសួងអប់រំជាតិក្រសួងកសិកម្មជាដើមក៏មានដំណើរការជាសន្សំសន្សំនៅពេលដែលស្ថាប័នក្រសួងមន្ទីរផ្សេងៗចាប់ផ្ដើមមានសកម្មភាពជាបន្តបន្តការប្រយុទ្ធនឹងចលនាតស៊ូក៏ចេះតែបន្តឥតឈប់ឈរដែរ នៅខែមករាឆ្នាំ1990ប្រាក់ដោយសម្ងាត់ទៅឲ្យចលនានេះជាពិសេសដើម្បីកសាងកងទ័ពខ្មែរក្រហមរបស់ប៉ុលពតឡើងវិញបើគិតពីឆ្នាំ1990ទឹកប្រាក់ដែលសហរដ្ឋអាមេរិកបានផ្ដល់ដោយដូចលក្ខទៅឲ្យខ្មែរក្រហមមានចំនួនប្រមាណ83លានដុល្លារ នៅថ្ងៃ5មិនិលឆ្នាំ1990សម្ដេចនរោត្តមសីហនុធ្វើការចរចាជាមួយខ្មែរក្រហមដើម្បីបង្កើតរណសិរ្សតែមួយប៉ុន្តែខ្មែរក្រហមបានច្រានចោលសំណើនេះទាំងស្រុងប៉ុន្តែក្រោយមកទៀតនៅថ្ងៃទី4កញ្ញាឆ្នាំ1991បន្ទាប់ពីមានសេចក្តីស្នើពីប្រទេសចិននៅអង្គការសហប្រជាជាតិសូមឲ្យមានការបោះឆ្នោតដោយសេរីនៅកម្ពុជា នៅសហរដ្ឋអាមេរិកអណោះវិញសម្ដេចនរោត្តមសីហនុខៀវសំផននិងលោកសុនសានបានឯកភាពគ្នាបង្កើតរណសិរ្សចម្រុះមួយនៅពេលនោះកងទ័ពវៀតណាមចំនួន20ម៉ឺននាក់បានត្រូវយកមកដាក់ប្រចាំការជាស្រេចនៅតាមព្រំប្រទល់ថៃយ៉ាងណាមិញការបញ្ចេញកម្លាំងគ្នារវាងខ្មែរក្រហមបដិបក្ខទាំងពីរក្រុមគឺក្រុមមួយមានសហរដ្ឋអាមេរិកជាបង្អែកហើយក្រុមមួយទៀតមានសហភាពសូវៀតគ្រប់គ្រង ជាសង្គ្រាមមួយដ៏សាហាវបំផុតការរីករាលដាលនៃបដិវត្តកុម្មុយនីស្តសូវៀតនៅក្នុងតំបន់មិនអាចឲ្យអាមេរិកជាពិសេសចិនអត់ឱនឲ្យបានឡើយប៉ុន្តែដូចជាសពដងដូច្នេះដែរកាលណាចិននិងវៀតណាមទាស់ទែងគ្នាខ្មែរយើងត្រូវតែចែកចេញជាពីរក្រុមដូច្នេះជាកំហិតនេះខ្ញុំសូមស្លាប់ត្រឹមតែប៉ុណ្ណេះសិនសូមរងចាំស្ដាប់ភាគបន្តទៀតនៅវីដេអូក្រោយចាសសូមអរគុណសូមជម្រាបលា